Ramin Odegaard ba min tou bigro hai nang Luka Modric hai ba yot 3 ruk nang ka lue ba min tha sdam Luka Vasquez ka dam Marino hai ka chvei nang keu Eden Hazard hai propon lei robas Real Madrid keu propon pyot chom keu 4-3-3 ba dai chi propon pe niyom propon samrab krom bal tot nang tobon pipop lok mai klei dei tau ba nei ba kai la ko khsai ba prao sajit Croat ba Luka Modric ឯកណៈពេលនេះក្រុមបាល់ទាត់បានន័យថាកីឡាករទាំងសងខាងគឺកំពុងតែឈរស្មឹងស្មាតបាទបានន័យថាការគោរពវិញ្ញាណក្ខន្ធអូបានន័យគឺជាការគោរពវិញ្ញាណក្ខន្ធដើម្បីឧទ្ទិសទៅដល់កីឡាករសញ្ជាតិអាសង់ទីនគឺឌីហ្គោម៉ារ៉ាដូណាហើយក្នុងនាមខ្ញុំក៏ដូចជាក្រុមការងារបាទជួបមកឲ្យបងប្អូនអ្នកគ្រប់គ្រងវិស័យបាល់ទាត់អស់សូមចូលរួមរំលែកទុកយ៉ាងក្រៀមក្រំចំពោះគ្រូសាស្ត្រនៃសាស្ត្ររបស់ឌីហ្គោម៉ារ៉ាដ